អាយដាមឈុនសារ៉ណេបានមានប្រសាសន៍ថាវិស័យពុទ្ធចក្រត្រូវបានអេរីរដ្ឋាភិបាលលើកកម្ពស់និងយកចិត្តទុកដាក់យ៉ាងខ្លាំងដោយបានចាត់ទុកថាជាសាសនារបស់រដ្ឋដែលទាំងនេះគឺដោយសារប្រទេសជាតិមានសុខសន្តិភាពស្ថិរភាពដើម្បីរួមចំណែកជាមួយអាជ្ញាធរនិងរាជរដ្ឋាភិបាលកម្ពុជាស្របតាមកម្មវិធីនយោបាយកាត់បន្ថយភាពក្រីក្រក្រោមការដឹកនាំរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងការរួមចំណែកកសាងនូវសមិទ្ធផលនានាក្នុងទីអារាមនៃព្រះពុទ្ធសាសនាព្រះចៅអធិការព្រះសង្ឃគ្រប់ព្រះអង្គអាជ្ញាធរដែនដីអាចារ្យគណៈកម្មការវត្តពុទ្ធបរិស័ទចំណុះជើងវត្តនិងសប្បុរសជននានាបានប្រពៃធ្វើពិធីបុណ្យឆ្លងនៅសមិទ្ធផលនានានៅវត្តព្រៃស្នៀនស្ថិតនៅក្នុងភូមិព្រៃស្នៀនឃុំព្រៃស្នៀនស្រុកពេរៀងខេត្តព្រៃវែងថ្ងៃ14រោចខែផល្គុនឆ្នាំរកានុប្បស័កពុទ្ធសករាជ2561ត្រូវនៅថ្ងៃទី15ខែមីនាឆ្នាំ2018ថ្លែងក្នុងឱកាសចូលរួមសម្ពោធសមិទ្ធផលនានាក្នុងវត្តព្រៃស្នៀនអាដាមនាយអាដាមសណីឈុនសារ៉ាណេទីប្រឹក្សាសម្ដេចក្រឡាហំសរខេងនាយករដ្ឋមន្ត្រីស្ដីទីនិងជាអគ្គនាយករងនៃអគ្គនាយកដ្ឋានភពភិននិងហិរញ្ញវត្ថុក្រសួងមកតីបានលើកឡើងថាបើគ្មានគោលនយោបាយដឹកនាំត្រឹមត្រូវរបស់រាជរដ្ឋាភិបាលបច្ចុប្បន្នទេនោះក៏គ្មានការអភិវឌ្ឍដូចសពថ្ងៃនេះដែរអាដាមនាយអាដាមសណីឈុនសារ៉ាណេបានលើកឡើងថាសមិទ្ធផលក្នុងទីអារាមនេះពិតជាស័ក្តិសមទៅនឹងការខិតខំប្រឹងប្រែងរបស់យើងទាំងអស់គ្នាក្នុងការបម្រើវិស័យព្រះពុទ្ធសាសនាសពថ្ងៃទីអារាមពិតជាមានសារៈសំខាន់ណាស់សម្រាប់ការគង់នៅរបស់ព្រះសង្ឃយាយជីតាជីនិងជាពិសេសសម្រាប់ការស្នាក់នៅរបស់សិស្សនិស្សិតក្រីក្រក្នុងការបន្តការសិក្សាអាដាមនាយអាដាមសណីឈុនសារ៉ាណេបានផ្ដាំផ្ញើដល់ពុទ្ធបរិស័ទទាំងអស់ត្រូវរួមគ្នាជួយថែរក្សានៅសមិទ្ធផលដែលបានកសាងរួចនៅទីអារាមនេះឲ្យបានគង់វង្សដើម្បីទាំងអស់គ្នាទុកជាទីសក្ការៈបូជាឬធ្វើពិធីបុណ្យផ្សេងៗហើយទីអារាមនេះដែរគឺមិនមែនជាកម្មសិទ្ធិនរណាម្នាក់ទេគឺជាកម្មសិទ្ធិរបស់ពុទ្ធបរិស័ទរួមទាំងអស់គ្នាសូមបញ្ជាក់ថាពិធីធ្វើបុណ្យឆ្លងនៅសមិទ្ធផលដែលបានកសាងរួចជាស្ថាពរក្នុងវត្តព្រៃស្នៀតនាពេលនេះរួមមានចាក់ផ្លូវបេតុងមួយខ្សែប្រវែង450ម៉ែត្រនិងរោងបុណ្យមួយប្រវែង6ម៉ែត្របន្ទាប់មកអាដាមនាយដំសនីឈុនសារ៉ាណេទីប្រឹក្សាសម្ដេចក្រឡាហំសោះខេងនាយករដ្ឋមន្ត្រីស្ដីទីនិងជាអគ្គនាយករងនៃអគ្គនាយកដ្ឋានភពភានិងហិរញ្ញវត្ថុក្រសួងមកតីនិងលោកជំទាវនិងក្រុមការងារព្រមទាំងពុទ្ធបរិស័ទបានធ្វើពិធីរាប់បាត្រព្រះសង្ឃប្រមាណជា250អង្គនិងចែកអំណោយដល់សិស្សានុសិស្សផងដែរ